وإبراهيم إذ قال لقومه اعبدوا الله واتقوه ذلكم خير لكم إن كنتم تعلمون إنما تعبدون من دون الله أوثانا وتخلقون إفكا إن الذين تعبدون من دون الله لا يملكون لكم رزقا فابتغوا عند الله الرزق واعبدوه واشكروا له إليه ترجعون جيجن طاقم تي تفسير قرآن ناسم خائب نكنون سورة الأنكبوت دان نكنون يبني إن شاء الله ينن بطا بي آياتي دب رموي الله سبحانه وتعالى بان يمتول تا وإبراهيم إذ قال لقومه اعبدوا الله mình tha cho nè rụm lực lang quỳnh cho chong cham lang quỳnh nè pê đal Ibrahim ban nè dây tê can krom rô bọc cọt ban đạ wá tê can krom rô bọc cọt ha u'budullah mình tha cho quân nè thuê bà đạt tới chung bố Allah subhanahu ta'ala wat taqu hai cho quân nè cắt khai tới chung bố trông taqwa tới chung bố trông dhalikum khairul lakum in kuntum ta'lamun nu ke lo prasa bomphot samrap pu ne prasan ba pu ne dang cha ni knong ayat ni Allah sumla a jeung tngoh khnie keu nak khoeng reung rao teak taung nang Nabi Ibrahim alaihi salam dai chi rasul mneak roba Allah subhanahu wa ta'ala chi nabi mneak roba Allah subhanahu wa ta'ala នៅពេលគាត់ដាក់វាក្រុមរបស់គាត់ផ្សព្វផ្សាយសាសនាត្រឹមត្រូវទៅកាន់ក្រុមរបស់គាត់នៅពេលគាត់ផ្ដល់ដំបូន្មានដល់ក្រុមរបស់គាត់ដោយគាត់បានប្រើទៅកាន់ក្រុមរបស់គាត់ថាអូប៊ូឌុលឡោះចូលពួកអ្នកធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានូវតាឡាវត្តាគូហើយចូលពួកអ្នកតក្វាកោផ្លាយទៅជាមួយទ្រង់យើងឃើញថានៅសម័យកាលនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមមនុស្សនៅសម័យកាលនោះថានៅក្នុងប្រកាសសេរីទៅជាមួយអល់ឡោះស៊ុបហានូវតាឡាពួកគេគោរពរូបសំណាកគោរពរូបបដិមាដែលពួកគេសូនពួកគេធ្វើដោយខ្លួនឯងហើយបោះបង់ចោលការធ្វើអ៊ីបាដទៅជាមួយអល់ឡោះស៊ុបហានូតាឡាអល់ឡោះសូឡាក៏បញ្ជូននប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមដើម្បីទៅដាក់វ៉ាក្រុមរបស់គាត់ឲ្យបោះបង់ចោលប្រការសេរីទាំងអស់នោះចាំបាននប៊ីអ៊ីប្រាហ៊ីមនៅពេលគាត់ដាក់វ៉ាក្រុមរបស់គាត់គឺគាត់រំលឹកក្រុមរបស់គាត់ឲ្យធ្វើអ៊ីបាដទៅជាមួយអល់ឡោះសូឡាមានន័យថាគោរពសក្ការៈទៅជាមួយអល់ឡោះស៊ុបហានូតាឡាជាម្ចាស់តែមួយគត់យើងឃើញថានៅក្នុងសាសនាអ៊ីស្លាមការធ្វើអ៊ីបាដាតជាមួយអល់ឡោះស៊ុបហានូតាឡាផងការធ្វើអ៊ីបាដាតជាមួយអ្នកផ្សេងផងគឺគេចាត់ទុកថាជាប្រការសិរិទ្ធជាមួយអ្នកដែលគាត់ធ្វើអ៊ីបាដាតជាមួយអល់ឡោះស៊ុបហានូតាឡាផងនិងព្រះផ្សេងផងអល់ឡោះស៊ុបហានូតាឡាមិនទទួលយកពីគាត់ទេការធ្វើអ៊ីបាដាតជាមួយអល់ឡោះស៊ុបហានូតាឡាគឺចាំបាច់ត្រូវតែធ្វើជាមួយអល់ឡោះស៊ុបហានូតាឡាតែម្នាក់គត់មិនអាចទេដូចនៅសម័យកាលនប៊ីយើងមូហាម៉ាត់សាឡឡាមនៅពេលដែលកូរ៉េសអស់សង្ឃឹមក្នុងការរារាំងនប៊ីយើងមូហាម៉ាត់សាឡឡាមពីការបញ្ឈប់ដាវ៉ារបស់គាត់កូរ៉េសចរចាជាមួយនឹងមីរបស់នប៊ីឲ្យនិយាយជាមួយនប៊ីឲ្យបញ្ឈប់ការដាវ៉ានៅពេលដែលពួកគាត់ចរចាម្ដងពីរដងអត់ឃើញផលពួកគាត់ក៏បាននិយាយជាមួយមីនប៊ីថាអញ្ចឹងឲ្យអបូតាឡេបដែលជាមីរបស់នប៊ីនឹងគឺចរចាជាមួយនប៊ីថាឲ្យធ្វើអ៊ីបាដាតជាមួយអល់ឡោះសូឡាកន្លះឆ្នាំ6ខែហើយ6ខែទៀតនាំគ្នាធ្វើអ៊ីបាដាតជាមួយព្រះផ្សេងផ្សេងរបស់គាត់មានន័យថារូបសំណាករូបបដិមាដែលពួកគាត់ចាត់ទុកថាជាព្រះនាំគ្នាធ្វើអ៊ីបាដាតជាមួយបកាទាំងអស់នឹងមានន័យថាឆ្លាស់វេនគ្នាបានចែកគ្នា6ខែធ្វើអ៊ីបាដាតជាមួយអល់ឡោះ6ខែទៀតធ្វើអ៊ីបាដាតជាមួយបកាផ្សេងនឹងប៉ុន្តែនប៊ីយើងមូហាម៉ាត់សាឡឡាមគឺមិនទទួលយកសំណើនេះទេព្រោះថាសំណើនេះយ៉ាងម៉េចវាស្ថិតនៅក្នុងភាពជាសេរីដដែលអញ្ចឹងអល់ឡោះសូឡាបញ្ចុះអាយាកូរ៉ានសូរ៉ាល់កាហ្វីរូនគុលយ៉ាអាយូហលកាហ្វីរូនឡាអាប៊ូទូម៉ាតាប៊ូឌូនមានន័យថាអបណានៈអល់កាហ្វីរអបណានៈដែលប្រឆាំងនឹងអល់ឡោះសូឡាអបណានៈដែលគ្មានជំនឿជាមួយអល់ឡោះសូឡាឡាអាប៊ូទូម៉ាតាប៊ូឌូនខ្ញុំមិនគោរពសក្ការៈទេជាមួយអ្វីដែលពួកអ្នកនៅគោរពមានន័យថាខ្ញុំគឺមានព្រះរបស់ខ្ញុំគឺអល់ឡោះស៊ុបហានូតាឡាឡាអាប៊ូឌូម៉ាតាប៊ូឌូនវ៉ាឡាអន់ទុំអាប៊ីឌូណាម៉ាអាប៊ូតហើយពួកអ្នកក៏មិនគោរពសក្ការៈជាមួយព្រះដែលខ្ញុំនៅគោរពដែរមានន័យថាពួកអ្នកគោរពសក្ការៈជាមួយព្រះរបស់ពួកអ្នកមិនគោរពសក្ការៈជាមួយព្រះរបស់ខ្ញុំទេមានន័យថាមិនអាចដាក់វេនគ្នាកន្លះឆ្នាំគោរព
ព្រះនេះកាលឆ្នាំទៀតគោរពព្រះនោះនៅក្នុងសាសនាឥស្លាមគឺចាត់ទុកថាជាប្រការមិនត្រឹមត្រូវនោះទេព្រោះថាយើងនៅក្នុងសាសនាឥស្លាមអល់ឡោះសូឡាបកើតឲ្យយើងមានខួរក្បាលយើងត្រិះរិះយើងពិចារណាយើងគិតហើយយើងជ្រើសរើសថាណ៎ណាជាព្រះពិតប្រកបរបស់យើងណ៎ណាដែលជាព្រះពិតប្រកបរបស់យើងនៅពេលដែលយើងជ្រើសរើសដឹងថាព្រះណាជាព្រះពិតប្រកបរបស់យើងគឺយើងគោរពសក្ការៈចំពោះព្រះនឹងយើងក៏អាចគោរពចំពោះអល់ឡោះសូឡាផងគោរពព្រះផ្សេងផងក្នុងពេលតែមួយឬថ្ងៃខ្លះយើងគោរពចំពោះអល់ឡោះសូឡាថ្ងៃខ្លះគោរពចំពោះព្រះផ្សេងនៅក្នុងសាសនាឥស្លាមចាត់ទុកថាបុគ្គលនោះគឺជាអ្នកដែលធ្វើសេរីចំពោះអល់ឡោះសូឡាគាត់មិនមែនជាអ្នកឥស្លាមទេគាត់មិនមែនជាអ្នកឥស្លាមទេអញ្ចឹងរហូតដល់ចុងសូរ៉ាអ៊ុលកាហ្វីរូនអល់ឡោះប្រាប់ថាម៉េចលកុមឌីនូគុមវលីយ៉ាឌីនសម្រាប់ពួកអ្នកធ្វើតាមសាសនារបស់ពួកអ្នកទៅហើយសម្រាប់ខ្ញុំគឺខ្ញុំធ្វើតាមសាសនារបស់ខ្ញុំខ្ញុំធ្វើអ៊ីបាដាតខ្ញុំគោរពសក្ការៈចំពោះអល់ឡោះសុបហានូតាឡាដែលជាព្រះជាម្ចាស់តែមួយព្រោះនៅក្នុងសាសនាឥស្លាមគឺអត់អាចធ្វើអញ្ចឹងបានទេមានន័យថាអត់អាចលាយឡំបកាសេរិចនឹងតោហេតបានទេកាលណាមានបកាសេរិចចូលមកតោហេតនោះនឹងបាត់បង់ដោយស្វ័យប្រវត្តិហើយប្រសិនបើមានតោហេតគឺចាំបាច់ត្រូវតែជំរុះប្រកាសេរិចនោះចោលមិនអាចថាយកតោហេតទៅជាមួយអឡោះសូឡាមកលាយឡំជាមួយនឹងបកាសេរិចនេះបានទេចាំបាននៅក្នុងអាដេសនប៊ីបាមីសារេកាពីអឡោះសូឡាគឺអាដេសគូស៊ីនប៊ីមូហាម៉ាត់សាសឡាមអារេកាពីបន្ទូលរបស់អឡោះសូឡាថាأنا أغنى الشركاء عن الشرك من عمل عملا أشرك فيه معي غيري تركته وشركه الله سبحانه وتعالى ជាប្រាប់ថាយើងគឺជាអ្នកដែលមិនត្រូវការមកលោកណាម្នាក់នោះឡើយព្រោះថា Allah سبحانه ជាអ្នកបង្កើតមកលោកជាអ្នកបង្កើតជីវៈទាំងអស់ជាអ្នកបង្កើតអ្វីៗទាំងអស់ Allah سبحانه អត់ត្រូវការដៃគូអត់ត្រូវការហ៊ុនជាមួយនឹងនរណាម្នាក់ឡើយ من عمل عملا أشرك فيه معي غيري تركته وشركهអល់ឡោះសូឡាប្រាប់ថាបុគ្គលណាដែលធ្វើអាម៉ាល់អ្វីមួយដែលគាត់ធ្វើសេរិចមកជាមួយយើងមានន័យថាគាត់ធ្វើដើម្បីអល់ឡោះសូឡាផងដើម្បីអ្នកផ្សេងផងអល់ឡោះសូឡាប្រាប់ថាម៉េចតរកទូហួសិរគូយើងទុកឲ្យអ្នកដែលគេធ្វើសេរិចនឹងយើងអត់ទទួលយកទេអញ្ចឹងអល់ឡោះសូឡាអត់ទទួលយកទេអ៊ីបាដាតដែលធ្វើដោយសេរិចទៅជាមួយអល់ឡោះសុផាណាហូតាឡាអញ្ចឹងនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមនៅពេលគាត់ដាក់វ៉ាក្រុមរបស់គាត់គឺឲ្យបោះបង់ចោលប្រការសេរិចនឹងធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាតែមួយជាមនកូរ៉េសយើងឃើញថានៅសម័យកាលនោះកូរ៉េសគាត់ទទួលស្គាល់ថាអល់ឡោះសូឡាជាព្រះជាម្ចាស់ពួកមូស្លីមកូរ៉េសទទួលស្គាល់ថាអល់ឡោះជាម្ចាស់ពួកគាត់មានជំនឿថាអល់ឡោះសូឡាជាម្ចាស់ប៉ុន្តែពួកគាត់ធ្វើសេរីទៅជាមួយអល់ឡោះសូឡាតាមរយៈអ៊ីបាដាតតាមរយៈអ៊ីបាដាតចាំនៅក្នុងកូរ៉ានអល់ឡោះសូឡាបានជាប្រាប់ថាវ៉ាឡាអ៊ិនសាអលតហុមមិនខលកស្សមាវាតិវលអរឌឡាយកូលុនអល់ឡោះមានន័យថាបើសិនបើអ្នកសួរពួកគេថាតើនរណាដែលបង្កើតមេឃជាច្រើនជាន់នៅផែនដីកូរ៉េសនឹងឆ្លើយថាអល់ឡោះពួកគាត់ដឹងថាអល់ឡោះជាម្ចាស់ប៉ុន្តែពួកគាត់ធ្វើសេរីទៅជាមួយអល់ឡោះសូឡាមិនធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាតែមួយដោយសារពួកគាត់យល់ថាអល់ឡោះសូឡាគឺជាព្រះដែលធំជាងគេអញ្ចឹងបើយើងចង់ទៅដល់ព្រះដែលធំគឺចាំបាច់ត្រូវតែឆ្លងកាត់ព្រះដែលតូចតូចនឹងគាត់យល់គាត់ឧទាហរណ៍ដូចជាមនុស្សឧទាហរណ៍អ្នកដែលមានតំណែងគង់គួរជានាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីឬក៏ជាចៅហ្វាយខេត្តឬក៏ជាចៅហ្វាយស្រុកឧទាហរណ៍បើសិនជាមនុស្សសាមញ្ញចង់ទៅជួបសួរថាគាត់អាចទៅជួបផ្ទាល់បានអត់អត់ទេតលតាមរយៈមនុស្សនៅក្បែរហ្នឹងមានន័យថាតលតាមរយៈអ្នកផ្សេងជាមសុបាយដែលនាំទៅជួបបានអាចជួបបានអញ្ចឹងគាត់យល់ថាអ៊ីបាដាតក៏តលតែអញ្ចឹងដែរបើចង់ធ្វើអ៊ីបាដាតជាមួយអល់ឡោះសុលាគឺមិនអាចធ្វើដរិចបានទេតើតែគោរពព្រះតូចតូចនៅលើផែនដីនឹងដើម្បីឲ្យព្រះនឹងនាំអ៊ីបាដាតនឹងទៅបង្ហាញអល់ឡោះសូឡាទៅសហអាតជាមួយអល់ឡោះសុផាណូតាឡាអញ្ចឹងយើងឃើញថានេះជាការគៀសការប្រៀបធៀបដែលមិនត្រឹមត្រូវនៅក្នុងសាសនាឥស្លាមព្រោះអល់ឡោះសូឡាប្រើយើងឲ្យធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសូឡាជាម្ចាស់តែមួយកូរ៉េសគាត់ទទួលស្គាល់ថាអល់ឡោះជាព្រះជាម្ចាស់ប៉ុន្តែគាត់ទទួលស្គាល់ថាមានព្រះផ្សេងៗនៅលើផែនដីព្រះដ៏ធំនៅលើមេឃព្រះដ៏តូចតូចនៅលើផែនដីតាមការគិតរបស់គាត់អញ្ចឹងអល់ឡោះសូឡាបានចាត់ទុកថាកូរ៉េសគឺជាអ្នកដែលមានតោហេតទេពួកគាត់គឺជាអ្នកធ្វើសេរីជាមួយអល់ឡោះសុផាណាហូតាឡាចា៎យើងនៅក្នុងសាសនាឥស្លាមយើងត្រូវចងចាំតទៅនឹងបញ្ហាហ្នឹងនៅពេលដែលបុគ្គលម្នាក់គាត់មានតោហេតនៅក្នុងខ្លួនគាត់ជឿជាក់ជាមួយអល់ឡោះសូឡាជាព្រះជាម្ចាស់តែមួយគាត់ចាំបាច់ត្រូវតែសម្អាតខ្លួនអំពីប្រការសេរីហ្នឹងអញ្ចឹងនៅពេលដែលបុគ្គលម្នាក់គាត់មានប្រការសេរីជាប់ខ្លួនទោះជាគាត់បួសទោះជាគាត់សាឡាត
ទោះជាគាត់ធ្វើអ៊ីបាដាតទោះជាគាត់ធ្វើអាម៉ាល់ល្អច្រើនយ៉ាងណាក៏ដោយក៏អាឡោះស៊ុបហានាហូវតាឡាមិនទទួលយកដែរអាឡោះស៊ុបហានាហូវតាឡាមិនទទួលយកពីគាត់ទេអាម៉ាល់ដែលធ្វើដោយលីឡំនឹងប្រការសេរីនោះអាឡោះស៊ុបហានាហូវតាឡាមិនទទួលយកទេចឹងនៅថ្ងៃគិយាម៉ាត់អាឡោះស៊ុបហានានឹងយកអាម៉ាល់អ៊ីបាដាតរបស់គាត់ចោលគឺនឹងមិនតបស្នងដល់គាត់នោះទេមិនតបស្នងដល់គាត់នោះទេចឹងយើងជាអ្នកស្លាមចាំបាច់ត្រូវតែយកចិត្តទុកដាក់ចំពោះបញ្ហានេះយើងឃើញថាតោះហេតុនេះគឺជាគ្រឹះបើសិនយើងប្រៀបធៀបសំណងគឺដូចជាគ្រឹះអញ្ចឹងបើសិនបើគ្រឹះមិនរឹងមាំទេសំណងនោះក៏គ្មានន័យដែរយើងឃើញថាតើការតុបតែងដែលយើងឃើញសំណងដែលនៅផ្នែកខាងលើនេះគឺពឹងផ្អែកទៅលើផ្នែកខាងក្រោមគឺគ្រឹះនឹងឯងបើសិនបើយើងមិនធ្វើគ្រឹះរឹងមាំទេសំណងយើងខាងលើយើងតុបតែងល្អក៏អត់ក៏អត់នៅឋិតថេរដែរវានឹងរលំវានឹងប្រេះបាយវានឹងអន្តរាយចឹងជាពុះអ្នកដែលគាត់ខិតខំប្រឹងប្រែងធ្វើអាម៉ាល់អ៊ីបាដាតប្រសិនបើគាត់មិនខិតខំបន្សុទ្ធតោហេតុរបស់គាត់ឲ្យស្មោះត្រង់ជាមួយអាឡោះស៊ុបហានាមិនថិតនៅលើអង្គីតាត្រឹមត្រូវទេអាម៉ាល់អ៊ីបាដាតរបស់គាត់ក៏អត់ន័យដែរក៏អត់ប្រយោជន៍ដែរហើយយើងបានដឹងថាតើនាវីយូមហាម៉ាត់សូសាឡាមយកចិត្តទុកដាក់យ៉ាងដូចជាមួយបញ្ហាតោហេតុនេះ13ឆ្នាំនៅទីក្រុងមក្កាគឺយកចិត្តទុកដាក់ខ្លាំងជាមួយបញ្ហាតោហេតុនេះនាវីដាវ៉ាទៅរកឡាអ៊ីឡាហ៊ីឡឡោះហើយនឹងការអ៊ីម៉ានជាចំពោះការរស់ឡើងវិញនៃថ្ងៃប្រាក់លោកអលបាក់ពីនឹងគឺជាបញ្ហាតោហេតហើយវាជាបញ្ហាចម្បងដែលនាវីយើងចំណាយជីវិតដាក់វ៉ាស់របស់គាត់នៅទីក្រុងមក្កាដល់13ឆ្នាំ13ឆ្នាំនៅមក្កាលើបញ្ហានឹងហើយក្រោយមកនៅម៉ាឌីណា10ឆ្នាំលើបញ្ហាតោហេតនៅរក្សាដដែលហើយរួមជាមួយនឹងបញ្ហាហុកគំផ្សេងៗដែលអាឡោះសូឡាបញ្ចុះមកចឹងតោហេតគឺចាំបាច់ត្រូវតែមានតាំងពីចំណុចចាប់ដើមហើយត្រូវរក្សាឲ្យនៅជាមួយយើងរហូតដល់ទីបញ្ចប់របស់យើងអញ្ចឹងបាននិយាយឃើញថានៅក្នុងគម្ពីរអល់កុរអានអល់ឡោះសូឡាបានប្រាយើងថាម៉េចហ្វាឡាំអានណូឡាអ៊ីឡាហ៊ីឡឡោះនេះជាបទបញ្ជាដំបូងគេចូលពួកអ្នកជ្រាបចូលពួកអ្នកដឹងថាពិតណាស់គ្មានទេព្រះជាម្ចាស់ដែលត្រូវគេគោរពសក្ការៈដល់ត្រឹមត្រូវគឺមានតែអល់ឡោះមានន័យថានេះជាចំណុចផ្ដើមនៃតោហេតុហើយបុគ្គលគ្រប់រូបដែលគាត់ចង់ចូលអ៊ីស្លាមគឺចាំបាច់ត្រូវតែពោលពាក្យដែលបញ្ជាក់ពីតោហេតុរបស់គាត់គឺឡាអ៊ីឡាហ៊ីឡឡោះមុហាម៉ាត់រ៉ាសូលឡោះហើយនៅពេលដែលចេញពីឌុនយ៉ាគឺចាំបាច់ត្រូវតែមានតោហេតុចឹងបាននប៊ីប្រាប់នៅក្នុងហ្នឹងថាមិនកានអាខរគលាមីឡាអ៊ីឡាហ៊ីឡឡោះដាខលលជនណាបកលណៃដែលពាក្យសម្ដីចុងក្រោយរបស់គាត់ចេញពីឌុនយ៉ានេះឡាអ៊ីឡាហ៊ីឡឡោះគាត់នឹងបានចូលឋានសួគ៌របស់អល់ឡោះសុបានុតាឡាហើយនៅក្នុងហ្នឹងមួយទៀតរ៉ាសូលអាមីនសាថាមិនម៉ាតវយ៉ាឡាំអឡាអ៊ីឡាហ៊ីឡឡោះដាខលលជនណាមានន័យថាបកលណៃដែលគាត់ស្លាប់ហើយគាត់ដឹងនៅក្នុងចិត្តរបស់គាត់ឡាអ៊ីឡាហ៊ីឡឡោះគាត់នឹងបានចូលឋានសួគ៌របស់អល់ឡោះសុបហានុតាឡាអញ្ចឹងត្រង់ចំណុចនេះមានន័យថាតោហេតគឺជាប្រការដែលគេទាមទារតាំងពីចំណុចចាប់ដើមហើយត្រូវមានរហូតដល់ចំណុចបញ្ចប់នៃជីវិតរបស់យើងប្រសិនបើបុគ្គលម្នាក់ដែលគាត់មានអាម៉ាល់ច្រើនយ៉ាងណាក៏ដោយហើយគាត់បរាជ័យលើបញ្ហាតោហេតអាម៉ាល់របស់គាត់នឹងមិនមានផលអ្វីដល់គាត់នោះទេដូចជាសំណងដែលគ្រឹះអត់រឹងមាំជាងវានឹងរលំអាសំណងអាផ្នែកខាងលើនេះគឺមិនអាចការពារបាននោះទេវានឹងអន្តរាយអញ្ចឹងយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែយកចិត្តទុកដាក់ជាមួយបញ្ហានេះយើងឃើញថាមានបងប្អូនយើងខ្លះដែលមានជំងឺពេលនៅធម្មតាគាត់អាចស្ថិតនៅលើបញ្ហាតោហេតុត្រឹមត្រូវប៉ុន្តែពេលដែលមានជំងឺពេលដល់អល់ឡោះសូឡាសាឡបងគាត់អាចរគោះរង្គើឬក៏អ្នកខ្លះពេលដល់ក្រខ្សត់គាត់អាចរគោះរង្គើអ្នកខ្លះពេលដល់ព្យាបាលដោយវិធីត្រឹមត្រូវអត់ឃើញប្រសិទ្ធភាពជំងឺរបស់គាត់អត់ជាអ្នកខ្លះគាត់អាចនឹកឃើញគេថាគ្រូនេះប្រកែគ្រូនោះប្រកែគ្រូនេះទៅព្យាបាលតាមរយៈការផ្លុំស្ដោះតាមរយៈបកការសេរីផ្សេងៗអ្នកខ្លះគាត់ថាគាត់ទៅចាំទៅវត្តវិញយើឃើញថាជួនកាលគាត់ធ្វើអាម៉ាល់50ឆ្នាំ60ឆ្នាំពីមុនមកគាត់បំផ្លាញចោលនៅពេលដែលគាត់ធ្វើសេរីជាមួយអល់ឡោះសូឡាតាមរយៈការទៅរកគ្រូផ្លុំស្ដោះដែលមិនប្រើកូរអានដែលមិនប្រើដូអាដែលមាននៅក្នុងសុនដាមិនសុំដូអាទៅជាមួយអល់ឡោះសូឡាគឺជាបកការសេរីអញ្ចឹងគាត់ទៅព្យាបាលតាមវិធីហ្នឹងមានន័យថាគាត់ទៅរកបកការសេរីជួនកាលគេឲ្យគាត់សែនព្រេនជួនកាលឲ្យថ្វាយអីផ្សេងៗដែលនៅក្នុងសាសនាអ៊ីស្លាមចាត់ទុកថាជាបកការសេរីហើយវានឹងបោសសម្អាតអាម៉ាល់គាត់ចោលទាំងអស់ក្នុងមួយប្រព្រឹត្តភ្នែកហ្នឹងអញ្ចឹងអ្នកខ្លះរកស៊ីអត់មានជួនកាលទៅរកគ្រូទីដើម្បីទុះទីមើលរិស័យរកស៊ីខែណារកស៊ីមុខលបអីដែលមានជិះឃើញថាទាំងអស់នេះសុទ្ធតែជាបកការសេរីដែលនៅក្នុងសាសនាអ៊ីស្លាមយើងគឺហាមឃាត់អ៊ីស្លាមយើងគឺហាមឃាត់អញ្ចឹងយើងជាអ្នកឥស្លាមចាំបាច់ត្រូវតែមានភាពនឹងនោអ្នកដែលតោះហេតុរបស់គាត់រឹងមាំអកីដារបស់គាត់រឹងមាំគោលជំនឿរបស់គាត់រឹងមាំគាត់រស់នៅក្នុងឌុនយ៉ានេះគឺក្នុងសភាពនឹងនោបំផុត
mình đi tha con ở được cuộc cơ thì phải để chụp bà lơ mà bị Allah sủa Allah sa là bằng con Allah sủa cho con là ô chúng ta chỉ muốn ba bậc cam con và con ở miền ba bậc cam thế nữa đông cao thân hạ con chứ con ở miền tọt slot chỉ muốn phải như hai đặc khả năng thì và con chụp theo bậc cao là ô thà làm nó con chỉ muốn Allah sủa nữa mà bị Allah sủa nữa và kê cùng riêng con kê trong thứ ba con nơi tọt slot ruột thân nữa để ai thứ ba con bán cứ to tay bên cạnh con trai bị Allah sủa Allah ban ao Allah dân ao và sân vào Allah sủa mình con trai ở bậc cao con ở đây trời con thế tu chỉ muốn bình dunya nâng mà thứ ba con mình miên là tập hiệp thứ ba con này và thái vào Allah sủa cao phía con tu chỉ một câu nữa thứ ba con mình miên là tập hiệp thứ ba con này hay và sân vào Allah sủa mình cao phía con mình như khinh tha và là nu cột nạn nu nâng cao miên chỉ một con tu chiêm mà nuốt pin đơn giá nom khi mà cà phê có admin bớt sơn tập hiệp có admin la tập hiệp nên không cà phê còn này chỉ khi thà nãy admin tao hay pin lên còn admin chìm nưa pin lên chìm nưa có đã tạo slot thì con có slot có đó có đó bị Allah Subhanahu wa Taala có tạo slot thì có admin pành hà cru sa bảy bạc phun con vị trí pành hà đã Allah Subhanahu wa Taala mong con chừng roll pành hà đã khai lang chìm bua có cứ ắt thôi có được cua được cơ thì chìm nưa có pin lên và tai nạn đạo miền tàu hết bình lĩnh cọt chừng mình đi thang sang phía cọt nó sẽ từ ai đi ra chừng chứ mà đầu là mà khai cọt thang cọt khai xong bay tai xong lên sát sát dùng về khai cọt là khơi sát khai tôm nửa lê tai cọt nông để phải sát nâng tôm lê tai tại miền sao mà chơi cua sa sạp rứa sao mà chơi cua sa miền chừng ngư sát đây nôm chừng rai rứa bậc ca này nôm bậc nôm mình là o chừng từ o này là sai ghế bảy hai tàu hết rồi bao cọt cứ mình là o chúng con thấy khá sự bay tới chụp bút tất tập hiệp khá đại mình là o, riêng rai khá đại mình là o đại khá trong thời đồng ná chơi bị tem máu chụp bút chứng đuối tham bộc nô là o ở hiện trên đồng ná thế ngày này chiều tem mình, vậy khi nhà hai đây bạn chỉ con thấy khá bậc cao tới anh nè, cả đã phê đã con đăng tham bậc cao là o bậc cao cọ cứ thắt nơi lưỡi lo xuống lại bảo lo con trai con trai bậc cao cọ, tôi chỉ con ca pi ở nơi trong tem bảo con miên rần neang cầm pi chuan có con nâng nơi tai chụp bút thân đại đối với Munafik đại cốt khai sạp ở hiện châu rùm sầm ở phù nữ sầm ai ca Rasulullah sallam Allah pram tha và sân và cốt và cai mình tu chỉ cốt nơi teh và cốt để như lời kệ và cốt sự kệ sạp nâng tự đào teh và cốt nơi lời kệ và cốt tự đại chương mới ban đi tha kích pi sầm ở phù nữ cốt ai rui phật pi sự kệ sạp ở thì chương dương của chương này và sân và cai cọ nâng Allah sallam cốt tra ở trời dương tu chỉ nơi ti còn lại nữa tu chỉ ca pi dương nữa còn trời đại trời chưa chạy chứ ba lời ban nhàn chương phê là miền bắc nhà cả láng dương ọt tọt sọt hay dương ọt bắt tô khnì nơi cà phê là miền bắc nhà cả láng bắt tô này ní đời xa này ní đời xa này nu chỉ cà phê chỉ cà dương rau mùa hai đập bay chỉ bót vì sao đời phê là na cốt cà pía bắt tai mình mới không lẽ khả năng bắt tô thì ôi mai sau các bạn sẽ gặp thầy ida je al qadar ami al basar nơi phê đã có đó bảo Allah sula mặt đỏ nơi bảo dương đôi chỉ phạn chừng cà pía dương na có mình ai đây bảo dương sự kiện khinh thanh này khla cốt khla nha bậc ca nưng nơi tại chùa bậc ca đã cất khai được, có rất rất kinh khang vì bậc ca nè, còn tại là tập phái chẳng khai có nơi tại chùa bậc ca đã có rất kinh nè, ai đây, phải giật khang nè, còn tại nơi tại chùa, có đó bị Allah sủa, như khi ta lấy xe cất plek Allah sủa, bậc ca cất đã cất trong chiêu viên cất mình xông đồ a đây vụ Allah sủa, mình vơi tập lấp từ đâu Allah sủa cất bưng bay lên khuôn ai khuôn ca ca pi vì bậc ca cất nè, chỉ là tập phái cái cất mình ai ca pi khuôn ai bàn thì, hai mình nô từng ao khuôn mình ai ca pi cất bàn đại, và sân bậc Allah sủa chẳng ai bậc ca nâng tay cọt chẳng dương chỉ nãy đã miên iman dương miên lùm nâng nâng khâu ca ruột nơi rồi bao dương dương chỉ nãy cọ nâng ngay ní dương nâng chứ ba Allah sủa chỉ nãy chưa rước stand up hiệp nâng ao dương sơ ta miên đương ấy để dương tay on chết Allah sủa chỉ một chế rồi bao dương Allah sủa lan dương Allah chẳng ở dương thân để khâu stand up hiệp nâng Allah chẳng ở dương ao xa đương ấy để dương mình tự tu dốc bên chết nâng stand up hiệp đó Allah sủa đó là dương dương ruột nơi sợ bay chết dương ruột nơi bậc cọp đào hiệp nâng nâu hai nâng sợ bay đi gì và tai nạn đã cất miên tao hết nơi không luôn cất đồng cua đồng cơ đôi chỉ túc đá nơi cẩn đá tuần lễ về là miên cháo bọ bào cứ cất kinh khlo ngày nít tây khẳng nít ngày nút tây khẳng nút sang là phim bọ cất tiền chừng ăn miên phim nâng nâu thì nếu về đá miên bánh hà với mỗi cất chặt đam tọt sọt trên đi chỉ sang là phim rồi bọ nạn đá miên tao hết đường mòn miên tao hết đường mòn trên dương chỉ lại sang chậm bài tươi tại giấc chất túc đại chỉ bị xe lời bánh hà nè thôi rằng na score Allah sula ở bất bậc cát để bây giờ dân căn tại score Allah sula dân căn tại cao thái chúa Allah sula hay dân căn tại miền phía nâng nâu
នៅក្នុងការរស់នៅរបស់យើងនៅក្នុងការរស់នៅរបស់យើងប៉ុន្តែនៅពេលដែលយើងកាន់តែឃ្លាតឆ្ងាយជាមួយអល់ឡោះសុលាពេលនោះការរស់នៅរបស់យើងគឺកាន់តែមានបញ្ហាកាន់តែគ្មានភាពនឹងនៅកាន់តែរង្គោះរង្គើដោយអល់ឡោះសុលាបានបញ្ជាក់ប្រាប់នៅក្នុងកូរ៉ានថាវ៉ាមិនអរ៉ាដអង់ហ្ស៊ីគ្រីហ្វិនលហ៊ូម៉ៃសាតាន់ដង្កាមានន័យថាបុគ្គលណាដែលគាត់ងាកចេញពីការហ្ស៊ីគ្រីមកជាមួយយើងពីការធ្វើអ៊ីបាដាតមកជាមួយយើងពីភាពជឿជាក់មកជាមួយយើងជាព្រះជាម្ចាស់តែមួយការរស់នៅរបស់គាត់គឺក្នុងលក្ខណៈជាអៀននៅក្នុងលក្ខណៈជាអៀនចឹងបោះមកវិញយើងឃើញថានប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមដាក់វ៉ាក្រុមរបស់គាត់ទៅរកបញ្ហាតោហេតហើយនប៊ីយើងដាក់វ៉ាក្រុមរបស់គាត់ដំបូងទៅរកបញ្ហាតោហេតរសូរបស់អល់ឡោះស៊ូឡាទាំងអស់នប៊ីរបស់អល់ឡោះស៊ូឡាទាំងអស់ចាប់ផ្ដើមការដាក់វ៉ាគឺទៅរកបញ្ហាតោហេតនេះវាជាបញ្ហាសំខាន់បំផុតនៅពេលដែលបុគ្គលម្នាក់គាត់ស្លាប់ក្នុងនាមជាអ្នកដែលមានតោហេតជាប់ខ្លួនទោះជាគាត់មានបាបកម្មយ៉ាងណាក៏គាត់នៅតែមានសង្ឃឹមនៅក្នុងការរួចផុតពីឋានរករបស់អល់ឡោះស៊ុបហានូតាឡាប៉ុន្តែប្រសិនបើគាត់គ្មានតោហេតជាប់ខ្លួនទេទោះជាអាម៉ាល់ដែលគាត់ធ្វើច្រើនយ៉ាងណាក៏មិនផ្ដល់ផលអ្វីដល់គាត់សូម្បីតែបន្តិចដែរបុគ្គលម្នាក់ដែលស្លាប់មានតោហេតជាប់ខ្លួនគាត់អាចទទួលសហ្វាតពីនប៊ីអាចទទួលសហ្វាតពីបណ្ដាមលាអ៊ីកាតអាចទទួលសហ្វាតពីអ្នកដែលគាត់ស្គាល់អាចទទួលបានការសហ្វាតពីអល់ឡោះស៊ុបហានូតាឡាផ្ទាល់មានន័យថាឱកាសដែលគាត់អាចចូលសួគ៌ារបស់អល់ឡោះស៊ុបហានូគឺនៅមានប៉ុន្តែនៅពេលដែលគ្មានតោហេតហើយគឺចាប់ហើយសន្តិភាពរបស់គាត់គឺនឹងត្រូវស្ថិតនៅក្នុងឋានរករបស់អល់ឡោះស៊ុបហានូជាមតៈអញ្ចឹងបានយើងនៅក្នុងសាសនាឥស្លាមគឺប្រុងប្រយ័ត្នណាស់ចំពោះបញ្ហាតោហេតនេះយើងអាចបាត់បង់អ្វីអ្វីទាំងអស់នៅក្នុងទុនយ៉ានឹងប៉ុន្តែมันអាចបាត់បង់តោហេតចេញពីខ្លួនយើងបានទេมันអាចបាត់បង់ជំនឿចំពោះអល់ឡោះស៊ុបហានូចេញពីខ្លួនយើងបានទេនៅក្នុងសាសនាឥស្លាមបលាផ្សេងទាំងអស់គឺសត្វតែមានលក្ខណៈស្រាលប៉ុន្តែបលាដែលតកតងនៅអ៊ីម៉ានរបស់យើងបលាដែលតកតងនៅបញ្ហាតោហេតរបស់យើងគឺជាបលាដែលមានលក្ខណៈធ្ងន់ធ្ងរប្រសិនបើអល់ឡោះស៊ុបហានូសាឡបងយើងតកតងនៅបញ្ហានោះអញ្ចឹងយើងជាអ្នកឥស្លាមគឺត្រូវមើលឃើញពីសារៈសំខាន់នៃតោហេតនេះនៅក្នុងកូរ៉ានអល់ឡោះស៊ុបហានូបានបញ្ជាក់ប្រាប់ថានប៊ីអ៊ីប្រាហ៊ីមក៏បានផ្ដាំក្រុមបកថាវត្តកូចូលពូនៈកាប់ផ្លាយទៅជាមួយអល់ឡោះស៊ុបហានូតាឡាយើងទាំងអស់គ្នាបានឮខតីបពេលឡើងសូត្រខុតបាគាត់ផ្ដាំផ្ញើឲ្យយើងតកវ៉ាឲ្យយើងកាប់ផ្លាយជាមួយអល់ឡោះស៊ុបហានូហើយយើងទាំងអស់គ្នាប្រសិនបើសួរយើងជាអ្នកឥស្លាមយើងសត្វតានិយាយថាយើងជាអ្នកដែលកាប់ផ្លាយជាមួយអល់ឡោះស៊ុបហានូប៉ុន្តែសួរថានរណាខ្លះដែលកោតខ្លាចជាមួយអល់ឡោះស៊ុបហានូពិតប្រាកដការនិយាយថាកោតខ្លាចជាមួយអល់ឡោះស៊ុបហានូជារឿងងាយស្រួលនរណាក៏និយាយបានដែរប៉ុន្តែសួរថានរណាដែលកោតខ្លាចជាមួយអល់ឡោះស៊ុបហានូពិតប្រាកដជាងអ្នកដែលកោតខ្លាចជាមួយអល់ឡោះស៊ុបហានូគឺអ្នកដែលធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានូអល់ឡោះប្រាប់ឲ្យសាឡាតសាឡាតអល់ឡោះប្រាប់ឲ្យបួសបួសប្រាប់ឲ្យសកាតសកាតប្រាប់ឲ្យធ្វើល្អជាមួយពួកម្ដាយធ្វើប្រាប់ឲ្យធ្វើអាយីធ្វើប្រាប់ឲ្យធ្វើល្អជាមួយអ្នកចិត្តខាងធ្វើអ្នកដែលធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានូជាអ្នកដែលកោតខ្លាចជាមួយអល់ឡោះស៊ុបហានូអ្នកខ្លះគាត់និយាយថាគាត់កោតខ្លាចអល់ឡោះស៊ុបហានូគាត់ខ្លាចអល់ឡោះស៊ុបហានូប៉ុន្តែដល់ម៉ោងសម្ញាងអត់សម្ញាងដល់ខែបួសអត់បួសមានលុយកាក់អត់ដកសកាត់មានលុយកាក់ពេលដែលមានលទ្ធភាពទៅធ្វើអាយីគាត់អត់ទៅធ្វើអាយីសួរថាការកោតខ្លាចជាមួយអល់ឡោះស៊ុបហានូនៅកន្លែងណាអញ្ចឹងលក្ខខណ្ឌនៃការតក្វាទៅជាមួយអល់ឡោះស៊ុបហានូការកោតខ្លាចជាមួយអល់ឡោះស៊ុបហានូគឺការអនុវត្តតាមបទបញ្ជាហើយលក្ខណ្ឌទី2ដើម្បីបញ្ជាក់ថាគាត់ជាអ្នកកោតខ្លាចជាមួយអល់ឡោះស៊ុបហានូឬអត់គឺគាត់ជៀសវាងពីបម្រាមរបស់អល់ឡោះស៊ុបហានូអល់ឡោះហាមឃាត់អំពីប្រការសេរិកហាមឃាត់អំពីស៊ីណាហាមឃាត់អំពីការផឹកស្រាហាមឃាត់អំពីការលួចការឆក់ការកេងប្រវ័ញ្ចការបោកប្រាស់ការអកតញ្ញូជាមួយពួកម្ដាយការធ្វើអាក្រក់ជាមួយអ្នកជិតខាងការបំពានលើកិត្តិយសអ្នកដទៃការបំពានលើទ្រព្យសម្បត្តិអ្នកដទៃសត្វតាជាប្រការដែលត្រូវបានហាមឃាត់អ្នកខ្លះគាត់ថាគាត់កោតខ្លាចអល់ឡោះស៊ុបហានូប៉ុន្តែគាត់រំពេញលើអ្នកដទៃតាមរយៈទង្វើរបស់គាត់កាយវិការរបស់គាត់សួរថាការកោតខ្លាចជាមួយអល់ឡោះស៊ុបហានូនៅកន្លែងណាអញ្ចឹងការអ៊ីម៉ានរបស់គាត់ការខ្លាចរបស់គាត់ជាមួយអល់ឡោះស៊ុបហានូគឺត្រឹមតែនៅមាត់ទេមិនចូលទៅក្នុងចិត្តគាត់ទេហើយមិនកើតឡើងជាការពិតនោះទេសាហ្វាតគាត់បានប្រៀបធៀបការកោតខ្លាចជាមួយអល់ឡោះស៊ុបហានូដូចជាបុគ្គលម្នាក់ដែលគាត់ដើរនៅលើដីដែលមានបាឡាហើយគាត់អត់មានស្បែកជើងសួរថាគាត់ដើរយ៉ាងម៉េចផ្លូវមួយដែលមានបាឡាហើយគាត់អត់ស្បែកជើងគាត់ប្រកាសជាលើកជើងគាត់ថ្នមថ្នមហើយពិនិត្យមើលកន្លែងដែលគាត់ដាក់ជើងនោះថាតើមានបាឡាអត់ហើយដាក់ទៅដោយថ្នមថ្នមដើរមួយមួយហើយដាក់ថ្នមថ្នមជើងរបស់គាត់ព្រោះគាត់ខ្លាចមុតបាឡាអញ្ចឹងអ្នកដែលគាត់ថាជាអល់ឡោះស៊ុបហានូគឺគាត់ធ្វើអញ្ចឹងនៅពេលដែលគាត់និយាយពាក្យសម្ដីមួយនៅពេលដែលគាត់ធ្វើទង្វើមួយគាត់គិតថាតើពាក្យសម្ដីនឹងត្រឹមត្រូវអត់
អឡោះរីដោអត់ពាក្យសម្ដីគាត់និយាយទៅផ្ដោតផលអ្វីដែលគាត់ជាពាក្យសម្ដីដែលនាំមកនូវបាបកម្មឬជាពាក្យសម្ដីដែលផ្ដោតផលបន់គាត់ជាពាក្យសម្ដីដែលផ្ដោតផលប្រយោជន៍ឬក៏ជាពាក្យសម្ដីដែលគ្មានប្រយោជន៍ជាពាក្យសម្ដីដែលប៉ះពាល់ដល់អ្នកដទៃឬអត់ក៏និយាយពាក្យនឹងអាចបំពានលើអ្នកដទៃអត់មានគេប្តឹងផ្ដាល់គាត់តើគាត់ដោះស្រាយរួចអត់តើតើនូវពាក្យសម្ដីរបស់គាត់នៅជាមួយមុខអាឡោះស៊ុបហានតាឡាជាងអ្នកដែលប្រុងប្រយ័ត្នរបៀបនេះមានន័យថាគាត់ជាអ្នកដែលតក្វាជាមួយអាឡោះស៊ុបហានតាឡាប៉ុន្តែអ្នកដែលគាត់មិនប្រុងប្រយ័ត្នតើតើនូវពាក្យសម្ដីកាយវិការទាំងវើរបស់គាត់គាត់ធ្វើដោយមិនខ្វល់អ្វីទាំងអស់គាត់មិនមែនជាអ្នកដែលតក្វាជាមួយអាឡោះស៊ុបហានតាឡានោះទេជាងនប៊ីអ៊ីប្រាហ៊ីមផ្ដាំក្រុមរបស់គាត់ឲ្យធ្វើអ៊ីបាដាជាមួយអាឡោះស៊ុបហានតាឡាឲ្យកោតខ្លាចពិតប្រាកដជាមួយអាឡោះស៊ុបហានតាឡាដាលីគុំខៃរុលឡាគុំអ៊ីងគុនទុំតាឡាមូនហើយគាត់ប្រាប់ថាការធ្វើដូច្នោះគឺល្អប្រសើរសម្រាប់ពួកអ្នកប្រសិនបើពួកអ្នកដឹងមានន័យថាប្រសិនបើពួកអ្នកដឹងពិតប្រាកដពួកអ្នកជឿជាក់ពិតប្រាកដនោះការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាការតក្វាជាមួយអល់ឡោះសូឡាគឺល្អប្រសើរបំផុតល្អប្រសើរជាងអ្វីៗទាំងអស់ការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាសម្បីតាហ្គីរអัลฮัมดุลิลลาห์មួយម៉ាត់នេះល្អជាងទ្រព្យសម្បត្តិនៅក្នុងឌុនយ៉ានេះទាំងមូលប៉ុន្តែសួរថាតើនរណាដែលគាត់ជឿជាក់ជាពួកការតបស្នងរបស់អល់ឡោះសូឡាជាពួកពាក្យតិគៀតមួយម៉ាត់ហ្នឹងគ្រប់គ្នាគាត់អាចនិយាយថាអល់ឡោះសូឡាតបស្នងឲ្យប៉ុន្តែនរណាដែលជឿជាក់ថាអល់ឡោះសូឡានឹងតបស្នងឲ្យគាត់នឹងទទួលបានដោយគាត់ជឿជាក់ចំពោះប្រការដែលគាត់មើលឃើញនៅក្នុងទុនយានិយាយឃើញថាប្រសិនបើគាត់សូត្រអัลฮัมดุลิลลาห์មួយម៉ាត់គេផ្ដល់ឲ្យគាត់1ដុល្លារឬ100ដុល្លារមនុស្សប្រកាសជាតិគៀតអត់ដាច់ពីមាត់ទេអត់ហ៊ានសម្រាកទេពួកចង់បានកម្រៃហ្នឹងប៉ុន្តែការតបស្នងពីអល់ឡោះសូឡាតាមរយៈតិគៀតមួយម៉ាត់នេះល្អជាងទុនយានឹងទ្រពសម្បត្តិនៅក្នុងទុនយានេះទាំងមូលប៉ុន្តែយើងឃើញថាដំណាដែលគាត់ជឿជាក់ពិតប្រាកដដែលគាត់ចង់បានការតបស្នងពីអល់ឡោះសូឡាពិតប្រាកដគឺអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអល់ឡោះស៊ុបហានាហូវតាឡាទ្រពសម្បត្តិនៅក្នុងទុនយានឹងវិញ្ញាណអន្តរាយប៉ុន្តែវិគិរមួយម៉ាត់ដែលគាត់វិគិរទៅជាមួយអល់ឡោះសូឡាផលបុណ្យរបស់វានៅទៅទេហើយវានឹងផ្ដល់ផលប្រយោជន៍ដល់គាត់អត់អន្តរាយទេនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថានប៊ីអ៊ីប្រាហ៊ីមបានផ្ដាំផ្ញើក្រុមរបស់គាត់ហើយប្រាប់ថាការធ្វើអ៊ីបាដជាមួយអល់ឡោះសូឡាការតក្វាជាមួយអល់ឡោះសូឡាល្អប្រសើរបំផុតប្រសិនបើពួកគាត់ដឹងនៅពេលដែលបុគ្គលម្នាក់គាត់ប្រកបមុខរបររកស៊ីឬក៏គាត់ធ្វើការហើយការងាររបស់គាត់ប៉ះពាល់ដល់ការធ្វើអ៊ីបាដជាមួយអល់ឡោះសូឡារំខានដល់ការធ្វើអ៊ីបាដជាមួយអល់ឡោះសូឡារារាំងគាត់អំពីការធ្វើអ៊ីបាដជាមួយអល់ឡោះសូឡាចឹងពេលនឹងបង្ហាញពីជំហរនៃការតក្វាការកោតខ្លាចរបស់គាត់ជាមួយអល់ឡោះសូឡាឬមិនកោតខ្លាចជាមួយអល់ឡោះសូឡាសួរថាគាត់ហ៊ានបោះបង់ចោលប្រការនឹងដើម្បីអល់ឡោះសូឡាឬក៏គាត់បោះបង់ចោលបទវិជារបស់អល់ឡោះសូឡាដើម្បីប្រការដែលគាត់ពេញចិត្តជាហាវ៉ាណូស៊ូរបស់គាត់នឹងចឹងអ្នកដែលមានអ៊ីម៉ានពិតប្រាកដគឺគ្មានការមន្ទិលសង្ស័យទេគាត់រស់នៅដើម្បីធ្វើបដាជាមួយអល់ឡោះសូឡាគាត់ប្រកាសជាហ៊ានបោះបង់ចោលប្រការទាំងអស់គាត់ប្រកាសជាហ៊ានបងចាល់ប្រការទាំងអស់ដែលរំខានដែលប៉ះពាល់ដល់ការធ្វើអ៊ីបាដាតរបស់គាត់ជាមួយអល់ឡោះស៊ុបហានាហូវតាឡាចំណេះជាអត្ថន័យសង្ខេបនៃអាយទី16នៃសូរ៉ាអង្កាប៊ូតយើងផ្អាកតាមនោះសិនវ៉ាសាឡឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ៊ីអ៊ីជម៉ាអ៊ីន